តឡាការរាជធានីភ្នំពេញបានសម្រេចលើកពេលបើកសវនកម្មជំនុំជម្រះក្តីមេឃុំគណៈបកប្រឆាំងលោកសៀងចែតទៅខែក្រោយជំវិញសំណុំរឿងសោកប៉ាន់សាក់សីករណីនាងខុមចន្ទរាទីហៅស្រីមុំមេធាវីការពីឲ្យលោកសៀងចែតសាទរការសម្រេចនេះសូមទស្សនាសេចក្តីរាយការណ៍របស់លោករ៉ាន់សំណាងអំពីរឿងនេះការសម្ដែងលើកពេលជំនុំជម្រះទៅថ្ងៃទី11ខែវិច្ឆិកាដោយប្រធានចៅក្រមជំនុំជម្រះលោកកៅវ៉ាន់ឌីធ្វើឡើងតាមការស្នើសុំពីមេធាវីនឹងជន់ជាប់ចោតដែលទាមទារមានវត្តមានសាក់សីពីររូបដែលត្រូវចូលរួមក្នុងអង្គសាវនាការសាក់សីទាំងពីររូបនោះមានលោកស្រីសូសិធារាត្រូវជាបងថ្លៃនាងខុមចន្ទរាទីហៅស្រីមុំនិងលោកស្រីសៀងឡូនត្រូវជាម្ដាយបង្កើតស្រីមុំដើម្បីចូលរួមសាវនាការក្រៅពីសាក់សីទាំងពីររូបនេះមលោកមេធាវីសំសុគង្គនឹងធ្វើលិខិតស្នើឲ្យតុលាការកោះហៅអ្នកនាងខុមចន្ទរាទីហៅស្រីមុំចូលរួមក្នុងអង្គសាវនាការនៅខែក្រោយព្រោះស្រីមុំជាមនុស្សសំខាន់ក្នុងសំណុំរឿងនេះនៅក្នុងសំណុំរឿងប្រមទ័នវាជានីតិវិធីនឹងគឺដំណាក់ការស៊ើបសួរគឺជាចម្លើយមួយដែលចៅក្រមស៊ើបសួរបានសួរប៉ុន្តែដំណាក់ការជំនុំជម្រះក៏យើងទាមទារឲ្យមានការព្រៀងទាត់ចម្លើយដែលគាត់បានឆ្លើយស៊ើបសួរដែរអញ្ចឹងបើសិនជាយើងគិតថាចម្លើយរបស់ភាគីពាក់ព័ន្ធនៅសាក់សៃដែលឆ្លើយនៅចង្កំសួរសួរវាត្រឹមត្រូវយើងមិនបាច់ចាំមានសាវនាការទេតែសាមយើងឲ្យមានសាវនាការដើម្បីយើងចង់បញ្ជាក់ឬក៏ចង់សួរដេញដោលអំពីផុសតាំងដែលប្រមូលបាននៅដំណាក់ការស៊ើបអង្កេតធំក៏ដូចជាដំណាក់ការស៊ើបអង្កេតនៅចង្កំសួរសួរដើម្បីបញ្ជាក់ឲ្យសាធារណជនក៏ដូចជាភាគីទាំងអស់បានពិនិត្យទៅបោះគ្នាអញ្ចឹងពេលសាវនាការគឺជាពេលមួយសំខាន់ណាស់ដែលនៅក្នុងរឿងក្តីប្រមទ័នដែលជំទាឲ្យពីពីរបស់ចូលរួមដោយឡែកដំណើរគណៈបកសង្គ្រោះជាតិមណ្ឌលខេត្តកំពង់ចាមដែលជាអ្នកយកប្រាក់ទៅប្រគល់បន្តឲ្យលោកសៀងចែតគឺលោកម៉ៅមនីវ៉ាន់ធ្លាប់បានអះអាងថានោះជាលុយសប្បុរសជននៅប្រទេសញូហ្សេឡង់ឲ្យក្រុមគ្រួសារស្រីមុំក្រោយពីដឹងថាគ្រួសារនេះមានជីវភាពក្រីក្រក្រៅពីលោកសៀងចែតមានមនុស្ស5រូបផ្សេងទៀតក្នុងនោះមានមន្ត្រីការពារសិទ្ធិមនុស្សអាត64រូបនិងមន្ត្រីកជប1រូបត្រូវបានតឡាការចោទប្រកាន់និងឃុំខ្លួនក្នុងពន្ធនាគារអស់រយៈពេលជាង6ខែក្នុងរឿងអាស្រូវចោទប្រកាន់ស្នេហារវាងលោកកំសុខានិងនាងខុមចន្ទរាទីហៅស្រីមុំគណៈមជ្ឈដ្ឋានទូតយុធាជារឿងនយោបាយនៅពេលមានវត្តមានលោកស្រីសៀងឡូនក្នុងបន្ទប់សាវនាការនៅខែក្រោយមេឃុំស្រុកស្រុកកំពង់សៀមខេត្តកំពង់ចាមលោកសៀងចែសង្ឃឹមថាលោកនឹងរួចផុតពីការចោទប្រកាន់ពីបទសូកប៉ាន់សាក់សីខ្ញុំយល់ជាក់ថាថ្ងៃ11ខែ11ហ្នឹងសាវនាការរបស់ខ្ញុំនឹងចែរបស់ខ្ញុំមកតែមានការលើកលែងខ្ញុំអំពីបញ្ហាសូកប៉ាន់សាក់សីលុយ2លាននេះគេផ្ញើមកជាលុយមនុស្សធម៌ខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញ